អឺ ប៉ះកពូខ្ញុំជឿទៅមើលកូនពូធំទាំង អី ពីរ មកពីខេត្តណា ខ្ញុំមកពីកំពើពុយប៉ែត ប៉ែប៉ែតហើយមកមួយថ្ងៃ ខ្ញុំមកតាំងថ្ងៃ8ហ៎ មកទៅមកទៅថ្ងៃ8 ចាចា ឥឡូវថ្ងៃប៉ុន្មាន ថ្ងៃ12ហើយ ថ្ងៃ12ហើយ ហើយនៅ ខ្ញុំមកមានតង់ណាអត់តង់គេឲ្យស្អីដែរនឹងតង់ខ នៅនេះមិនមានប្រហែលជាប៉ុន្មានគ្រួសារបង យីច្រើនច្រើនដែរនេះចាកាលខ្ញុំមកនេះដូចជាមិនមិនដល់ពាន់ទេណាដល់ឥឡូវវាពាន់លើសហើយចាចា ហើយអឺមានអ្នកដែលគេមកចែកម្ល៉េះហើយប្រហែលក្រុមទេបង យីមើលវាចូលច្រើនដែររៀងដូចមានភាពតិចតែមានថានិយាយទៅវាមានរៀងតិចតែគាត់ថាមករៀងច្រើនដែរអញ្ចឹងចា អញ្ចឹងចាំមើលចាំមើលពេលខ្ញុំត្រឡប់ទៅវិញខ្ញុំនឹងធ្វើវីដេអូខ្ញុំតម្លាក់ location ខ្ញុំសម្រាប់ឲ្យបងបងផ្សេងផ្សេងទៀតនៅតែគាត់មាននេះហ៎បងឲ្យគាត់យកជំនួយមកបន្ថែមទៀតដើម្បីឲ្យបងប្អូនខ្មែរយើង ខ្ញុំខំកូនខ្ចីខ្ញុំខ្លាចវាទៅខែតអីនេះអត់មានខំ អឺតង់ខ្ញុំមានមិនថារៀងលហើយតិចតិចបងបើយកបានទេ អត់ទេឲ្យខែបានតាំងបាន អញ្ចឹងបើអញ្ចឹងបើឲ្យចាំតិចបើឲ្យចាំតាមខ្ញុំតែខ្ញុំឲ្យតង់ដែលនៅជាប់ហ្នឹងបងណាបាទបាទចឹងអរគុណអរគុណច្រើនបងសុខសប្បាយបងណាបាទបាទសុខសប្បាយទាំងអស់គ្នាបងប្អូនខ្មែរយើងបងអើយខ្ញុំមានមានតង់តែមួយគាត់សុំមុនបាត់ហើយមើល អូចឹង បាទប្រាប់ហ្នឹងខ្ញុំ និយាយកូនអីអី ខ្ញុំមានអង្គបងអង្គប្រហែលជា150បាវមកបាវ10គីឡូហើយជាមួយនឹងត្រីងៀតអីផ្សេងៗអញ្ចឹងតែខ្ញុំបានតែចែកទៅតាមតង់ហើយបងដោយសារតែបើយើងចែកម្នាក់ម្នាក់វាចាត់កើតទេអញ្ចឹងអជាស្រ័យហ្មងប្រហែលជាខ្ញុំត្រូវចែកទៅតាមតង់ទាំងអស់គ្នា ខ្ញុំកន្លែងមកចង់យករោងយកចាំខ្ញុំទៅរោង